អញ្ចឹងបានថាការបើកបរទាមទារការប្រុងប្រយ័ត្នខ្លាំងដោយម៉ូតូ Scoopy មួយគ្រឿងនេះគ្រោះថ្នាក់ចរាចរណ៍បងប្អូនសុញមកកាត់មុខតែម្ដងម៉ូតូនេះមកមិនជិះកើតទេមកនេះគឺជិះលើម៉ូតូអសង់ផ្សេងទៀតម៉ូតូសង់ដប់ Scoopy មកដល់ហាងដុកទ័រម៉ូតូវាយនេះវាយខ្លាំងមកឡើងកោងបាទកោងឡើងអែនហ្មងណាអញ្ចឹងបានថាបងប្អូនទាំងអស់គ្នាបើកបរសូមមានការប្រុងប្រយ័ត្នចាត់ទុកថាគ្រោះប៉ុន្តែមានសំណាងខ្លះដោយសារវាអត់មានខូចខាតខ្លាំងវាខូចតែកាត់មុខណាអញ្ចឹងយើងសេរីមកកាត់មុខឲ្យស្អាតឡើងវិញនៅហាងដុកទ័រម៉ូតូផ្ទាល់លទ្ធផលសម្រាប់ចុងក្រោយគឺរួចរាល់ហើយអញ្ចឹងគឺស្អាតដូចដើមគ្រាន់ថាចំណាយពេលវេលាបន្តិចនៅក្នុងការរៀបចំជូនអតិថិជនឡើងវិញឆ្លៀតក្នុងពេលនេះខ្ញុំសូមជម្រាបជូនបងប្អូនថាហាងដុកទ័រម៉ូតូមានទីតាំងស្ថិតនៅផ្ទះលេខ91តាមបណ្ដោយផ្លូវលេខ430កែងនឹងផ្លូវលេខ185ផ្លូវ430ហ្នឹងគឺជាផ្លូវខាងក្រោយជួរខាងក្រោយប៉េរុស៊ីក៏ប៉ុន្តែហាងដុកទ័រម៉ូតូនៅខាងក្រោយនឹងសាកលវិទ្យាល័យវិទ្យាសាស្ត្រសុខាភិបាលទីតាំងទី2បើសិនជាលោកអ្នកតែមិនទាន់ច្បាស់ពីទីតាំងអាចតាក់ទងសាកសួរតាម Telegram 077 881 981ឬក៏081 667 444ខ្ញុំនឹងផ្ញើ link location ជូនលោកអ្នក។